ថ្ងៃនេះខ្ញុំសូមជម្រាបជូនអំពីខ្លឹមសារសេចក្តីប្រកាសព័ត៌មានស្តីអំពីលទ្ធផលនៃកិច្ចប្រជុំពិសេសថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ានដែលបានធ្វើនៅទីក្រុងកូឡាឡាំពួរកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2025ម្សិលមិញនេះដោយយើងបានជ្រាបស្រាប់ហើយថាអាយដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអញ្ជើញចូលរួមកិច្ចប្រជុំពិសេសរដ្ឋមន្ត្រីការបរទេសអាស៊ានអំពីបច្ចុប្បន្នភាពស្ថានភាពកម្ពុជាថៃនៅទីក្រុងកូឡាឡាំពួរនាថ្ងៃទី22ខែធ្នូកិច្ចប្រជុំនេះត្រូវបានធ្វើឡើងតាមការឯកភាពរបស់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីកម្ពុជានិងថៃកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2025ក្នុងនោះក្រុមអ្នកសង្កេតការអាស៊ាន AOT ក៏បានចូលរួមធ្វើសេចក្តីរាយការណ៍ស្របតាមអាណត្តិរបស់ខ្លួនផងដែរក្នុងកំឡុងពេលនៃកិច្ចប្រជុំនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនលោកបានសម្ដែងការសោកស្ដាយដែលស្ថិរភាពដ៏ផុយស្រួយត្រូវបានបំផ្លាញដោយសារផ្ទុះការប្រយុទ្ធគ្នាឡើងវិញឯកឧត្តមបានជម្រាបជូនអង្គប្រជុំក្នុងនាមជាប្រទេសមួយដែលផ្ដល់តម្លៃខ្ពស់បំផុតដល់សន្តិភាពកម្ពុជាបានធ្វើគ្រប់បែបយ៉ាងអស់ពីលទ្ធភាពដើម្បីឲ្យមានការអនុវត្តពេញលេញនិងការថែរក្សានៅបទជប់បាញ់ថ្ងៃទី28ខែកក្កដាឆ្នាំ2025ក៏ដូចជាសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពួរថ្ងៃទី26ខែតុលាឆ្នាំ2025ឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់អំពីការបដិញ្ញាចិត្តយ៉ាងមុតមមរបស់កម្ពុជាចំពោះបទជប់បាញ់ព្រមទាំងវិធានការនានាដើម្បីបន្ធូរបន្ថយភាពតានតឹងនិងកសាងទំនុកចិត្តដោយមានចែងក្នុងសេចក្តីថ្លែងការណ៍រួមឯកឧត្តមក៏បានសម្ដែងនៅសេចក្តីសង្ឃឹមថាភាគីទាំងពីរនឹងបន្តការបដិញ្ញាចិត្តឡើងវិញដើម្បីអនុវត្តកិច្ចព្រមព្រៀងទាំងនេះឲ្យបានពេញលេញដោយស្មោះត្រង់និងដោយសុទ្ធចិត្តឯកឧត្តមប្រាក់សុខុនបានបញ្ជាក់ជាថ្មីឡើងវិញថាជាមួយនឹងការបដិញ្ញាចិត្តយ៉ាងពិតប្រាកដចំពោះបទជប់បាញ់ដែលបានឯកភាពគ្នាកម្ពុជាបានអត់ធ្មត់ជៀសវាងមិនធ្វើការឆ្លើយតបអស់រយៈពេលជាង24ម៉ោងក្រោយពីបានរងនៅការវាយប្រហារនាថ្ងៃទី7ខែធ្នូឆ្នាំ2025ហើយបានរំលឹកពីការខកចិត្តចំពោះការបរាជ័យមិនអាចសម្រេចបាននៅបទជប់បាញ់តាមការស្នើឡើងដោយឯកឧត្តមនាយករដ្ឋមន្ត្រីដាតូអាន់វ៉ាអ៊ីប្រាហ៊ីមនៃប្រទេសម៉ាឡេស៊ីនៅថ្ងៃទី9ទី11និងទី13ខែធ្នូឆ្នាំ2025និងដោយឯកឧត្តមប្រធានាធិបតីដូណាល់ត្រាំនៅថ្ងៃទី12ខែធ្នូឆ្នាំ2025ដែលកម្ពុជាបានទទួលយកដោយមិនស្ទាក់ស្ទើរហើយមិនត្រឹមតែប៉ុណ្ណោះថែមទាំងបានអំពាវនាវសូមឲ្យប្រទេសម៉ាឡេស៊ីនិងសហរដ្ឋអាមេរិកប្រើប្រាស់មធ្យោបាយរួមទាំងសមត្ថភាពផ្កាយរណបដើម្បីជួយត្រួតពិនិត្យនិងផ្ទៀងផ្ទាត់នៅការអនុលោមតាមបទជប់បាញ់ឯកឧត្តមប្រាក់សុខុនបានសង្កត់ធ្ងន់ថាគោលបំណងចម្បងរបស់កម្ពុជាគឺការបញ្ចប់នៅទុក្ខវេទនារបស់ប្រជាជនទប់ស្កាត់ការបំផ្លិចបំផ្លាញបន្ថែមទៀតនិងបន្តដើរលើមាគ៌ាឆ្ពោះទៅរកសន្តិភាពដំណោះស្រាយប្រកបដោយយុត្តិធម៌និងចីរកាលហើយឯកឧត្តមក៏បានបញ្ជាក់ជាថ្មីអំពីសារៈសំខាន់នៃការរក្សាភាពជឿជាក់ទៅលើអាស៊ានក្នុងនាមជាអង្គការតំបន់មួយដែលសម្រេចបានជោគជ័យបំផុតលើពិភពលោកដោយមានសមត្ថភាពអាចជួយរដ្ឋសមាជិករបស់ខ្លួនដោះស្រាយជម្លោះដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិរួមទាំងបដិសេធចំពោះការគំរាមកំហែងឬការប្រើប្រាស់កម្លាំងហើយឯកឧត្តមបានគូបញ្ជាក់អំពីវឌ្ឍនភាពដែលសម្រេចបានស្របតាមសេចក្តីថ្លែងការណ៍ទីក្រុងកូឡាឡាំពួរជាពិសេសពាក់ព័ន្ធនឹងការដកអាវុធធុនធ្ងន់ចេញពីព្រំដែនការដោះមានមនុស្សធម៌និងការងារខណ្ឌសីមាព្រំដែនក្រោមក្របខ័ណ្ឌគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែននៃប្រទេសទាំងពីរឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានស្នើសុំរដ្ឋសមាជិកអាស៊ានដទៃទៀតធ្វើការជំរុញនិងគាំទ្រវិធានការចំនួន3ក្នុងនោះរួមមានទី1ការបញ្ឈប់ជាបន្ទាន់នៅអរិភាពទាំងអស់ដោយភាគីទាំងពីរចាប់ផ្ដើមពីម៉ោង22ថ្ងៃទី22ខែធ្នូឆ្នាំ2025ម្សិលមិញ
ព្រមទាំងការគោរពនិងអនុវត្តពេញលេញចំពោះកិច្ចព្រមព្រៀងជប់បាញ់ថ្ងៃទី28 ខែកក្កដាឆ្នាំ2025 និងសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពូថ្ងៃទី26 ខែកក្កដាឆ្នាំ2025ក៏ដូចជាកិច្ចព្រមព្រៀងផ្សេងទៀតដែលបានសម្រេចក្រោមក្របខ័ណ្ឌនេះទី2គឺការកែសម្រួលកងកម្លាំងប្រដាប់អាវុធនៃប្រទេសទាំងពីរទៅកាន់ទីតាំងដើមដូចមុនពេលផ្ទុះឡើងនៃអរិភាពនិងការត្រឡប់ទៅកាន់ផ្ទះសម្បែងបន្តជីវភាពដូចមុនពេលផ្ទុះចំនួនរបស់ប្រជាជនស៊ីវិលរស់នៅតំបន់ព្រំដែនដែលរងផលប៉ះពាល់ប្រកបដោយសុវត្ថិភាពសេចក្តីថ្លៃថ្នូរនិងគ្មានការរារាំងចំណុចទី3គឺការដោះស្រាយចំនួនរួមទាំងការកំណត់ព្រំដែនខណ្ឌសីមាតែតាមរយៈមធ្យោបាយសន្តិវិធីស្របច្បាប់អន្តរជាតិធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអាស៊ានសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ TAC ព្រមទាំងសន្ធិសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់រវាងកម្ពុជានិងថៃរួមទាំងការបន្តអនុវត្តឡើងវិញជាបន្ទាន់នៅសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពូអាដាមប្រាក់សុខុនបានបញ្ចប់សេចក្តីថ្លែងការណ៍ដោយគូបញ្ជាក់ពីការចាំបាច់ផ្នែកមនុស្សធម៌ត្រូវមានការដោះលែងដោយគ្មានបង្អែបង្អង់និងឥតលក្ខខណ្ឌនៅយោធិនកម្ពុជាទាំង18នាក់ដែលកំពុងបន្តស្ថិតក្នុងការឃុំឃាំងកិច្ចប្រជុំបានវាយតម្លៃខ្ពស់ចំពោះទូនាទីដ៏សកម្មនិងការបន្តចូលរួមចំណែករបស់ប្រទេសម៉ាឡេស៊ីសហរដ្ឋអាមេរិកនិងប្រទេសចិនក្នុងការជំរុញដំណោះស្រាយដោយសន្តិវិធីសម្រាប់ចំពោះចំនួនដែលកំពុងបន្តវិវត្តទៅមុខហើយក៏បានជំរុញឲ្យភាគីទាំងពីរវិលត្រឡប់ទៅរកការអនុវត្តភ្លាមពេញលេញនិងប្រកបដោយប្រសិទ្ធភាពនៅកិច្ចព្រមព្រៀងឈប់បាញ់ថ្ងៃទី28 ខែកក្កដាឆ្នាំ2025លទ្ធផលនៃកិច្ចប្រជុំវិសាមញ្ញរបស់គណៈកម្មការព្រំដែនទូទៅ GBC នៅថ្ងៃទី7 ខែសីហាឆ្នាំ2025និងសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពូដែលបានចុះហត្ថលេខានៅថ្ងៃទី26 ខែតុលាឆ្នាំ2025ចំណុចមួយទៀតកិច្ចប្រជុំក៏បានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការកើនឡើងនៃចំនួនអ្នកស្លាប់និងរបួសការខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងប្រជាជនភៀសសឹកទាំងសងខាងព្រំដែនបណ្ដាលមកពីចំនួនកាន់តែធ្ងន់ធ្ងរនិងបានអំពាវនាវឲ្យប្រទេសទាំងពីរវិលត្រឡប់ទៅរកការសន្ទនារួមទាំងតាមរយៈយន្តការទ្វេភាគីនិងការសម្របសម្រួលរបស់ប្រធានអាស៊ានកិច្ចប្រជុំបានសង្កត់ធ្ងន់ថាជនស៊ីវិលដែលរស់នៅក្នុងតំបន់ព្រំដែនដែលរងផលប៉ះពាល់គួរតែត្រូវបានអាជ្ញាតឲ្យវិលត្រឡប់ទៅផ្ទះសម្បែងវិញដោយសុវត្ថិភាពហើយទីតាំងសាសនានិងបេតិកភណ្ឌវប្បធម៌ត្រូវតែទទួលបាននូវការការពារមិនឲ្យរងការវាយប្រហារដោយអាវុធឡើយជាមួយនឹងការបញ្ជាក់ពីអំពីសារៈសំខាន់នៃឯកភាពនិងសាមគ្គីភាពអាស៊ានក៏ដូចជាមជ្ឈភាពអាស៊ានក្នុងការធានាសន្តិភាពសន្តិសុខស្ថិរភាពនិងវិបលភាពក្នុងតំបន់កិច្ចប្រជុំបានជំរុញឲ្យភាគីទាំងពីរគោរពគោលការណ៍នៃច្បាប់អន្តរជាតិសន្តិសហវិជ្ជមាននិងកិច្ចសហប្រតិបត្តិការពហុភាគីក្នុងការស្វែងរកដំណោះស្រាយប្រកបដោយយុត្តិធម៌និងចេរកាលចំពោះស្ថានភាពបច្ចុប្បន្នចំណុចចុងក្រោយគឺកិច្ចប្រជុំបានបញ្ចប់ដោយសេចក្តីប្រកាសរបស់ប្រធានអាស៊ានស្តីអំពីលទ្ធផលនៃកិច្ចពិភាក្សារបស់រដ្ឋមន្ត្រីទាំងអស់ដែលកំណត់នៅបរិយាកាសសម្រាប់បន្តកិច្ចខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីធានាបាននៅបទឈប់បាញ់ជាបន្ទាន់និងគ្មានលក្ខខណ្ឌព្រមទាំងការបដិញ្ញាចិត្តដោយស្មោះត្រង់ចំពោះមាគ៌ានៃការកាត់បន្ថយភាពតានតឹងការកសាងទំនុកចិត្តនិងការស្វែងរកសន្តិភាពជារកាលបាទនេះជាខ្លឹមសារដែលជាលទ្ធផលជាភាសាខ្មែរដែលជាលទ្ធផលនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ានអញ្ចឹងទេខ្ញុំសូមប្រោសជូនជាភាសាអង់គ្លេសសម្រាប់បងប្អូនអ្នកសារព័ត៌មានបរទេសសូមអរគុណហើយដល់Good afternoon members of the press. I would like to provide you my briefing in English as follows. On the outcome of the special ASEAN Foreign Ministers meeting on 22nd December 2025 in Kuala Lumpur. As you may know, His Excellency Deputy Prime Minister Prak Sokhonn, Minister of Foreign Affairs and International Cooperation of Cambodia, attended the special ASEAN Foreign Ministers meeting on the current situation between Cambodia and Thailand, held in Kuala Lumpur. The meeting was convened pursuant to the concurrence of the Prime Ministers of Malaysia, Cambodia and Thailand
on 11 December 2025. The meeting was also briefed by the ASEAN Observer Team (AOT) on its mandate. During this meeting, His Excellency Prasakhon expressed sadness that fragile stability had been undermined by renewed fighting. He informed the meeting that, as a country that treasures peace the most, Cambodia had done everything within its capacity to fully implement and preserve the ceasefire of 28 July 2025 and the Kuala Lumpur Joint Declarations of 26 October 2025 that we call KLGD. He underscored Cambodia's unwavering commitment to the ceasefire, de-escalation, and trust-building measures outlined in the KLGD, while expressing hope for renewed commitment by both sides to implement these agreements fully, in good faith and with sincerity. His Excellency Prasakhon reaffirmed that with its genuine commitment to the agreed ceasefire, Cambodia refrained from responding for more than 24 hours after being attacked on 7 December. He recalled his disappointment at the failure to materialize the ceasefire proposals put forward by Prime Ministers Dato Anwar Ibrahim on 9, 11, and 13 December respectively, and by President Donald Trump on 12 December 2025, all of which Cambodia accepted without hesitation, and further call on Malaysia and the United States to deploy available capabilities, including satellite assets, to help monitor and verify compliance. His Excellency Prasakhon also emphasized that Cambodia's primary objective remains to end the suffering of its people, prevent further destruction, and pursue a peaceful path toward a fair and lasting solution. He reaffirmed the importance of upholding ASEAN's credibility as one of the world's most successful regional organizations with the capacity to assist its member states in resolving disputes peacefully and in accordance with international law, including through the renunciation of the threat or use of force. He had highlighted the progress made in line with the KLGD, particularly with regard to the withdrawal of heavy weaponry from the border, humanitarian demining, and boundary work under the joint boundary commissions of both countries. He called on fellow ASEAN member states to call for and support the following 3 points. First, an immediate cessation of all hostilities by both sides, effective at 22nd, 10 p.m. on 22nd December 2025, yesterday, and the full respect and implementations of the ceasefire agreement of 28 July 2025 and the Kuala Lumpur JD, as well as other agreements reached under this framework. Second, the readjustment of armed forces of both countries to their positions prior to the outbreak of hostilities, and the safe and dignified return without obstructions of civilians in affected border areas to their homes and normal livelihood as they existed before the conflict. Third point, the settlement of disputes, including border demarcation, exclusively through peaceful means, in full conformity with international law, the Charter of the United Nations, the ASEAN Charter, the Treaty of Amity and Cooperation in Southeast Asia, TAC, and existing treaties and agreements between Cambodia and Thailand, including through the immediate resumptions of the full implementation of the KLGD. His Excellency Prasakhon ended his statement by underscoring the urgent
humanitarian need for the immediate and unconditional release of 18 Cambodian soldiers still being held captive. The meeting appreciated the proactive role and continued engagement of Malaysia, the United States and China in promoting a peaceful resolution to the ongoing conflict and urged both sides to return to the immediate full and effective implementations of the ceasefire agreement of 28 July 2025. The outcomes of the extraordinary General Border Committee GBC meeting of 7 August 2025 and the KLJD signed on 26 October recently. On another point, the meeting also expressing serious concern over increasing casualties damage to civilian infrastructure and the displacement of civilians on both sides of the border as a result of the intensifying conflict. The meeting called on both countries to return to dialogue, including through bilateral mechanism and good offices of the ASEAN chair. The meeting also emphasized that civilians residing in affected border areas should be allowed to return home safely, and that religious and cultural heritage sites must be protected from armed attacks. Also highlighting the importance of ASEAN unity and solidarity, as well as ASEAN centrality and in ensuring regional peace, security, stability, and prosperity. The meeting also urged both sides to uphold the principle of international law, peaceful coexistence, and multilateral cooperation in the pursuit of a just and lasting resolution to the situation. Finally, the meeting concluded with the issuance of the ASEAN Chair Statement, which set the tone for further effort to secure an immediate and unconditional ceasefire and sincere commitment to the path of de-escalation, trust building, and genuine pursuit for peace, for lasting peace. I thank you. Thank you.